ាទីប្រវត្តិសិល្បករខ្មែរសួស្តីលោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI ជាទីគោរពនៅពេលនេះនៃទីប្រវត្តិសិល្បករខ្មែរបានវិលមកវិញជួបអ្នកទាំងអស់គ្នាសាជាថ្មីទៀតហើយហើយនៅថ្ងៃនេះខ្ញុំបាទស៊ីនដារ៉ាអ្នកស្រាវជ្រាវប្រវត្តិសិល្បករកវីនិពន្ធនិងតន្ត្រីករជើងចាស់សូមនាំយកបទចម្រៀងមួយចំនួនដែលជាស្នាដៃចម្រុះគ្នារបស់កវីនិពន្ធនានារបស់យើងកាលពីទសវត្សរ៍ទី50ទី60និងរហូតមកដល់ពាក់កណ្ដាលទសវត្សរ៍ទី70មកចាក់ជូនលោកអ្នកស្ដាប់កំសាន្តនៅក្នុងឱកាសវេលាថ្មីនេះហើយក្រៅពីស្ដាប់កំសាន្តលំហែអារម្មណ៍នោះលោកអ្នកក៏នឹងបានដឹងអំពីឈ្មោះអ្នកនិពន្ធតន្ត្រីករនិងសិល្បករសិល្បករនីយើងឆ្នាំឆ្នាំកាលពីជំនាន់នោះផងដែរហើយដែលខ្ញុំបាទតែងតែរៀបរាប់និងលើកឡើងម្ដងហើយម្ដងទៀតដើម្បីរំលឹកជូនប្រជាពលរដ្ឋខ្មែរពិសេសអ្នកនិយមស្ដាប់ចម្រៀងចំនួនដើមទាំងអស់ឲ្យបានស្គាល់ឈ្មោះរៀមច្បងទាំងអស់នោះដែលអស់លោកគឺជាអ្នកមានគុណូបការៈនឹងជាអ្នកមានស្នាដៃដ៏អស្ចារ្យដែលបានរួមគ្នាកសាងវិស័យតន្ត្រីខ្មែរឲ្យដុះពន្លកនិងរីកចម្រើនរុងរឿងហើយបានបន្សល់ជាកេរ្តិ៍ដំណែលដែលមិនអាចកាត់ថ្លៃបាននៅក្នុងវិស័យសិល្បៈវប្បធម៌ខ្មែររហូតមកដល់នឹងសពថ្ងៃនេះដែលក្នុងនោះរួមមានដូចជាកវីរៀមច្បងពៅស៊ីភូលោកពៅវ៉ាន់ចនលោកមេប៊ុនលោកយ៉ាងឈៀងហើយសំនៀងរទ្ធីលោកភួងបុប្ផាលោកម៉ាឡៅពីលោកអ៊ុយហិលលោកអ៊ំអ៊ុនលោកគឹមសំអែលលោកអ៊ំដារ៉ាលោកហាសាឡនលោកយិនឌីកានលោកអែលប៊ុនណាលោកវ៉ៃហ៊ូលោកស្វាយសំអឿលោកស៊ីវសុនលោកញ៉ែមផុនហៅកុកលោកអុកសមាតហៅថុលលោកសាបសំអោកលោកម៉ៅវិញណាលោកសំសខនលោកកៅអែមលោកហេងហូវេងលោកគុងប៊ុនឈឿនលោកខៀវសុខាលោកម៉ាក់ឈុនលោកញឹកសរិនលោកម៉ាក់ថោងចិត្តលោកហេជុនសេលោកស៊ូឆនលោកមៃធីរិតលោកប៉ិចសលឿនលោកនូញ៉ុងលោកលីដាករឹមដាតលោកម៉ាក់ស៊ីវុថាលោកប៉ែនស៊ីផាន់លោកយ៉ាន់កាយុនលោកអឿសំអល់លោកព្រំសំអល់លោកអុកស៊ីណារ៉េតលោកសេងប៊ីនលោកសំវ៉ាន់ស៊ីលោកសោមសារ៉េតលោកមិតសខុនលោកទៀបសខុំលោកកុលឆេងលោកយាវសុខខេមរៈលោកអុចថុនលោកលីវ៉ាលោកថងអង្គីនលោកហួឡុនលោកម៉មបុផានីលោកម៉មប៊ុនារាយលោកស្វាយសលោកសំសវុតលោកថៅខាមនីលោកធួងរឿនលោកខ្ចៅពេជ្រលោកហ៊ីមមេឌីតលោកអ៊ំសភានរៈហៅយែលអ្នកមនាងស៊ីសវត្តនៅរដ្ឋអ្នកស្រីមុកច័ន្ទមីលីកញ្ញាអិនកិរិយាហៅមុំអ្នកស្រីតាំងសិនលោកយិនសំបូលោកប៉ាល់សំអនលោកទូចសៀងតាណាលោកមាសកោលោកទីលីលោកឌៀបសានលោកមិញប្រហុលលោកចាបឈុនលោកមណ្ឌិតឈិនលោកជួនសុកលោករស់អឹមហៅបេនរតិស័កនិងលោកទូចឆាត់ថាជាដើមឡាក់អស់លោកទាំងនេះគឺជាកវីនិពន្ធនិងតន្ត្រីករដែលបានកសាងស្នាដៃនិពន្ធបទចម្រៀងជាច្រើនរាប់រយពាន់បទតាំងពីទសវត្សរ៍ទី50ទី60និងរហូតមកដល់ពាក់កណ្ដាលទសវត្សរ៍ទី70ហើយដែលស្នាដៃទាំងនោះនៅតែបន្តរស់រានមានជីវិតជានិច្ចនៅក្នុងដួងចិត្តប្រជាពលរដ្ឋខ្មែរគ្រប់មជ្ឈដ្ឋាននិងគ្រប់សម័យកាលរហូតមកដល់បច្ចុប្បន្ននិងតទៅអនាគតរាប់ពាន់ឆ្នាំទៅមុខទៀតបាទដូច្នេះហើយដើម្បីជាការតបស្នងសងគុណចំពោះគុណូបការៈដែលមិនអាចកាត់ថ្លៃបានរបស់រៀមច្បងទាំងអស់នេះទើបខ្ញុំបាទសេងតារា
បានកោះកកាយនិងប្រមូលចងក្រងនៅស្នាដៃរបស់រៀមច្បងយើងទាំងនេះដើម្បីយកមកចាក់ផ្សាយជូនលោកអ្នកស្ដាប់ទាំងអស់ហើយដើម្បីបတ်ជាបន្តបន្ទាប់ដូចតទៅរវីរវីនិយាយម្នាក់ឯងចំបែងក្រែងតែបងមិនអាណិតអូនចាំចាំបងអស់មួយជីវិតអាណិតប្រុសកុំបំភ្លេចអូនណាឆាប់វិលវិញវិលវិញណាប្រុសស្នេហ៍ឱដួងខែខ្ញុំសូមសច្ចាថាខ្ញុំនឹកដល់ប្រុសស្នេហាលុះមរណាក៏ភ្លេចមិនបានហើយជាបន្តនេះយាយនឹងបានស្ដាប់នៅវិចារដល់ស្រងេះស្រងោចហើយជាបន្តនេះយាយនឹងបានស្ដាប់នៅវិចារដល់ស្រងេះស្រងោចរបស់ធីតាសម្ដីរយពាន់រសជាតិម្ដងក្នុងទំនុកនៃបទនឹកតែបងដែលកសោតចេញពីស្នាដៃរបស់កវីសម្ដីផ្អែមញែមផុនហៅកុកហើយដែលមានលោកហាសឡនជាអ្នកសម្រួលតន្ត្រីនិងលោកស៊ីនស៊ីសមុទ្រជាម្ចាស់បទភ្លេងថតនៅដើមឆ្នាំ1975នៅក្នុងសេរីកាសែតអនុស្សាវរីយ៍បាត់ដំបងទី2ប្រគំលេងដោយវង់ភ្លេងរៈស្មីតន្ត្រីជាកម្មសិទ្ធិនៃហាងថាចម្រៀងសាគូរ៉ាសញ្ញាផ្កាសាគូរ៉ានឹងដៃនឹងនឹកដល់តែបងមួយព្រួយឲ្យព្រួយគ្មានពេលរសាយតាំងពីបងមកគ្រាគ្រាចេញឆ្ងាយប្រមងហើយទ្រូងអត់ត្រៀមក្រងអូនសបៃឃើញតែវងផ្ទាំងត្រង់
ោស្នេហាអើយយប់ហើយព្រលឹងអូនស្ដាប់ចម្រៀងរាត្រីស្ងាត់ឈឹងព្រលឹងបងច្រៀងបំពីថ្លើមថ្លៃអូនស្ដាប់សាប់វីយូធ្ងួយធ្ងោបំពីអូនភ័ក្រអើយភ័ក្រស្រស់មិនដែលស្រពពូនមានតែរូបអូនដែលគាត់ចិន្តានេះជាពាក្យពេចន៍ដ៏សែនផ្អែមល្ហែមរវាងកំឡោះក្រមុំមួយគូដែលកំពុងតែទទួលរសជាតិនៅស្នេហាគ្រាដំបូងដ៏សែនពីរោះដែលមិនអាចបំភ្លេចបានជាស្នេហារវាងចិត្តនឹងចិត្តគ្មាននរណាបង្ខិតបង្ខំនរណាឡើយជាស្នេហាដែលផុសចេញពីមនោសញ្ចេតនានិងឈាមដ៏ក្រហមចិនឆៅហើយរឿងរ៉ាវទាំងនេះបានប្រសូតចេញពីទឹកដៅនិពន្ធផ្ទាល់របស់អធិរាជសម្ដីមាសស៊ីនស៊ីសមុទ្រក្នុងទំនុកនៃបទចម្រៀងគូស្នេហ៍នឹងដែលបកស្រាយដោយរូបលោកផ្ទាល់ជាមួយនឹងអ្នកស្រីរស់ស្រីសុធាហើយដែលមានលោកហាសាឡនជាអ្នកសម្រួលតន្ត្រីថតនៅឆ្នាំ1974នៅក្នុងសេរីកាសែតអនុស្សាវរីយ៍បាត់ដំបងទី1អូស្នេហ៍យកមកប្រលឹងអូនស្នាប់ចម្រៀងស្រីស្ងាត់ឈឹងព្រលឹងមកព្រៀងមកពេលតាមថ្ងៃអូនគេងចាំព្រំតាមទៀងព្រះក្ដីចំរៀងអូនណាស់តាមតាមានន័យបំពេចិនត្រីរៀបត្រីកំពុងអូនស្ដាំសំងៀមបងទេអូនអើយព្រះស្រងដែលត្រពូនមានតែរូបអូនដែលគាត់ចាប់ចំណាបា
លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI ទាំងអស់ជាទីគោរពសូមបញ្ជាក់ថាពេលនេះលោកអ្នកកំពុងតាមដានស្ដាប់នាទីប្រវត្តិសិល្បករខ្មែរហើយដល់យើងកំពុងរៀបរាប់អំពីស្នាដៃចម្រុះរបស់កវីនិពន្ធនិងតន្ត្រីករជើងចាស់របស់យើងទាំងឡាយដែលអស់លោកបានរួមគ្នានិពន្ធចិញ្ចិបាត់ភ្លេងនិងទំនុកច្រៀងហើយបានផ្សាយតាមសម្លេងមាសនៃអ្នកចម្រៀងរៀមច្បងយើងកាលពីជំនាន់នោះដូចជាលោកស៊ីងស៊ីសមុទ្រលោកសុះម៉ាត់លោកអ៊ូសនលោកកុងស៊ុនគ្រីលោកសូភូត្រាអ្នកអង្គម្ចាស់ស៊ីសវត្តកូឡាឆាតអ្នកអង្គម្ចាស់ប៉ានារ៉ាសរីវុឌ្ឍលោកអិនយេងលោកអឹងណារីលោកដូចកំហៈលោកជាសវឿនលោកមីហុកសេងលោកមីសមនលោកកងផាណូលោកវ៉ាសរុនលោកអឹមសុងសើមលោកកុលសែមលោកភេតសម្បត្តិលោកទូចសាលីលោកថាច់សូលីលោកទូចចម្រើនលោកយុះអូឡារៀងលោកលីវទឹកលោកលកសវ៉ាតលោកតូចតេងលោកស៊ីសាត់យ៉ាលោកពេជ្រសមឿនលោកម៉ាសំកុលលោកមលកាម៉ាចលោកខេងឌីយីលោកសសុខុមលោកលីតៃឈៀងលោកលីតៃផេងលោកថាច់សិនធូលោកអាប់ដុលសេរីលោកវ៉ាសូវីលោកកោយឿនលោកជេងចិនដាភក្តីលោកវ៉ាទូចលោកសូសុកមនីលោកចិនសខនលោកសស៊ីឡែតអ្នកស្រីគូវ៉ាន់ស៊ីនហៅកៅស៊ីថាអ្នកស្រីសាវដីហៅពូឡែតអ្នកស្រីទីប្រំដួលអ្នកស្រីសុធីអ្នកមនាងសៀងឌីអ្នកស្រីម៉ៅសារ៉េតអ្នកស្រីឈុនម៉ាឡៃអ្នកស្រីនៅណរិនអ្នកស្រីឈុនវណ្ណាអ្នកស្រីហួយមាសអ្នកស្រីរស់សេរីសុធាអ្នកស្រីប៉ែនរ៉នអ្នកស្រីសូសាវឿនអ្នកស្រីហៃសុខុមអ្នកស្រីសូសាវិនារាអ្នកស្រីព្រំយធោអ្នកស្រីព្រំសុនលីអ្នកស្រីកែវសាវិនអ្នកស្រីកែវមន្ថាអ្នកស្រីកែវសុខាអ្នកស្រីតារាចំច័ន្ទអ្នកស្រីសៀងវ៉ាន់ធីអ្នកស្រីកុយសរឹមអ្នកស្រីសឹមទូតអ្នកស្រីឈឹមឈួនអ្នកស្រីកឹមសាលីនអ្នកស្រីហុយស៊ីនុំអ្នកស្រីសុតសុខាអ្នកស្រីសេងមុតទុំអ្នកស្រីហុងណាវីអ្នកស្រីសោមសាវីអ្នកស្រីឌីសខនអ្នកស្រីទូឈៀងឈុំនិងអ្នកស្រីជួបសេរឿនជាដើមឡាក់បាទទាំងនេះគឺជាសិល្បករសិល្បការនីផ្នែកចម្រៀងរបស់យើងកាលពីទសវត្សរ៍ទី50ទី60និងរហូតមកដល់ពាក់កណ្ដាលទសវត្សរ៍ទី70ហើយគឺជានិរសាដួងចិត្តរបស់កវីនិពន្ធយើងជាអ្នកបកស្រាយស្នាដៃកវីនិពន្ធនានានិងក៏ជាអ្នកបំពេញរាជខ្មែរយើងឲ្យពីរស់គ្រប់សម័យកាលមិនចេះចិនណៃនោះបាទហើយជាបន្តទៀតនេះខ្ញុំបាទស៊ីងតារានឹងនាំយកស្នាដៃរបស់រៀមច្បងយើងទាំងនោះមករៀបរាប់អត្ថាធិប្បាយជូនដែលមានបទជាបន្តបន្ទាប់ដូចតទៅថ្ងៃនេះបានជួបរូបប្រុសបងដូចបំណងដែលចិត្តអូនប្រាថ្នាយូរខែថ្ងៃហើយអូនអត់ស្បើយលួសពីឡើយគ្មានលះហើយក្នុងចិត្តដែរនឹកតែសង្សារបណ្ដូលចិត្តសុមនិតចិត្តអូនផងណាប្រុសបងណាអូនស្នេហាតែបងមួយហើយជាបន្តទៀតនេះអ្នកស្រីពៅវណ្ណារីអ្នកចម្រៀងដែលចូលចិត្តច្រៀងបទសម័យយីយីនិងភាសាបរទេសបានស្ម័គ្រចិត្តឡើងមកបកស្រាយនៅស្នាដៃរបស់តន្ត្រីករខ្លុយដៃអាល់ប៊ូណាមួយបទក្រោមចំណងជើងថាដឹងចិត្តអូនទីប្រគំជាចង្វាក់ជាតិដែលថតនៅឆ្នាំ1973នៅក្នុងសេរីកាសែតទ្វីសទ្វីសខ្ញុំប្រគំថតដោយវងភ្លេងរស្មីតន្ត្រីថ្ងៃនេះបានជួបព្រោះប្រពងដូចបំណងដូចបំណងដែលចិត្តដនប្រាថ្នាព្រោះខែថ្ងៃហើយប្រពងអើយអូនអ្នកស្បើយលុបពេលហើយគ្មានណៃហើយចិត្តដាបងដឹងទេបង
នរលូបានជួបកល្យាណតាលេប្រួយត្រង់នឹងជួយត្រង់នឹងជួយលេប្រួយនឹកដល់ទីឡៃស្រណោះជើងភ្នំទូចយំឆ្លងឆ្លើយអោភូមិខ្ញុំអើយនឹកមិនភ្លេចទីបុប្ផាផ្កាព្រៃរីកគ្មានទំនីផ្គរលន់បំពីអនុសាវរីយ៍ហើយពីនេះអធិរាជសម្លេងមាសស៊ីនស៊ីសមុទ្រអ្នកចម្រៀងឯកដែលមានកំណើតមកពីខេត្តស្ទឹងត្រែងនិងឡើងមកបកស្រាយនៅទំនុកតាប្រសូតចេញពីស្នាដៃកវីអូយ៉ាហែលមីបាត់ទៀតក្រោមចំណងជើងថាស្រណោះភូមិដើមលវីថតនៅឆ្នាំ1974នៅក្នុងសេរីកាសែតអនុសាវរីយ៍ប៉ៃលិនទី1និងដែលប្រគំថតដោយវងភ្លេងយោធាភិរុងអោភូមិដើមលវីកំព្រាមាំងអាយនៅដាច់សង្វាកណ្ដាលអោយកណ្ដាលតាមដងព្រឹងសាបាយស្ទឹងទឹងហូរកាន់ដុំស្រែឡាខាងចេញវាចាអង្វរខ្ញុំថាកំដាច់ហាឡៃរុស្សីកន្ទាភ្យល់បងពីភ្នំសំលេងរៃហ៊ីមនាំឲ្យចិនខ្ញុំរន្ធត់ពេក្រៃបាក់សៃបាក់សាប្រគំដំត្រីបំពេមុំស្រីកំដាលទួងព្រៃសូរ្យាជ្រៀងជ្រែស្រណងជើងភ្នំទូចជុំឆ្លងឆ្លើយអោភូមិខ្ញុំអើយនឹកមិនគិតទេបបអាប់ក៏ព្រៃព្រីមានសំនៀង
ុសលជាស្នាបានផ្ដល់សុខទាំងមានពលក្រុមនេះទីគុំផ្ដល់ក្តីសុខគ្មានទុកញោមនេះកាយព្រះធរណីសុខទីសុខការតរាព្រះទៀងអើយគោលាន់លឺមេឃខ្ញុំដេកនឹកដេកព្រួយនឹកដល់ពេលមួយខ្លាចមេឃបាក់ធ្លាក់រលំស្លាប់ខានបានប្តីនឹកស្ដាយដល់វីពេញក្រមុំម្លោះហើយតែខ្ញុំយំពេលម៉ែឮខ្ញុំគាត់ស្ដីគាត់ជីគីអរបានប្តីឯខ្ញុំភ័យដល់យំមេតារលំធ្លាក់បាក់ទៅទីទៅទីម៉ែខ្ញុំគាត់ស្ដីថាខ្ញុំជាស្រីមិនច្រឡំគីម៉ែខឹងហើយគាត់ជីថាខ្ញុំនេះកូនគ្រីសកន្លងហើយជាបន្តយើងងាកមកតាមដាននៅកំរងរឿងរសានហួសចិត្តរបស់នាងក្រមុំរស់សេរីសុធាដែលខុសពីនារីដទៃដែលគេអរសប្បាយនៅពេលដែលបានប្តីតែផ្លាច់អ្វីតែរស់សេរីសុធាបែរជាភ័យដល់យំព្រោះតែមានគេចូលដណ្ដឹងទៅវិញនោះនេះគឺបទមេឃរលំជាស្នាដៃរបស់កវីខៀវសុខាប្រគំជាចង្វាក់សារវ័នថតនៅឆ្នាំ1973ក្នុងសេរីកាសែតមលុបពូបាក់ខែមួយខែទៀនដល់រដូវភ្ជុំខ្ញុំពេញក្រមុំម៉ែបងខំឲ្យមានប្តីកាលខែអាសាមានក្រុមផាញៀតចាយចូលចូលស្ដីកាលខែអាសាមានក្រុមផាញៀតចាយចូលចូលស្ដីខ្ញុំអរឲ្យខ្ញុំភ័យមិនដឹងដល់ថ្ងៃនោះយ៉ាងណាថ្ងៃនោះយ៉ាងណាឡាឡាដល់ថ្ងៃនោះយ៉ាងណាត្រីភ្លៀងធ្លាក់ចូលត្រជាងបើខ្លាំបែដងចាប់ដើមជ្រួលជ្រើមពត់ញ័រជាសាតាយ៉ាងណាទៅដែលគេស្លាប់ហើយថាក្តីស្នេហាតាយ៉ាងណាទៅដែលគេស្លាប់ហើយថាក្តីស្នេហាម៉ែចាំមកខ្ញុំកោអោតាវាស្នាខ្ញុំយ៉ាងមិនទៅតាវាស្នាខ្ញុំយ៉ាងមិនទៅឡាឡាវាស្នាខ្ញុំយ៉ាងមិនទៅThank you.
បាក់លាំងរលំផ្លាប់ខាមបានប្តីនឹកស្ដាយដល់វ័យពេញក្រមុំផ្លាប់ខាមបានប្តីនឹកស្ដាយដល់វ័យពេញក្រមុំម្លោះហើយទៅខ្ញុំយំពេលម៉ែលើខ្ញុំគាត់ស្ដីគាត់ជេរគាត់ស្ដីគាត់ជេរឡាឡាម៉ែខ្ញុំគាត់ស្ដីគាត់ជេរគេអរបានប្តីអាយខ្ញុំស្ដីដល់យំបាក់លាំងទៅទេទៅទេម៉ែខ្ញុំគាត់ស្ដីខ្ញុំនាងជាស្រីមិនច្រឡំទេម៉ែខ្ញុំគាត់ស្ដីខ្ញុំនាងជាស្រីមិនច្រឡំទេម៉ែខឹងឲ្យគាត់ជេរថាខ្ញុំនេះកូនព្រាកន្លងកូនព្រាកន្លងឡាឡាម៉ែជាកូនព្រាកន្លងនោះណកំឡោះជីះឡានក្រហមរូបឆោមសំស្រស់គួរឲ្យស្នេហាក្រាន់តែឃើញភ្លៀមខ្ញុំស្ងៀមរួចគិតថាកំឡោះនេះណាបើកឡានតាមខ្ញុំពីថ្ងៃមុនពីមុខរោងកុនរហូតដល់មាត់ទន្លេជិះឡានបើកដំបូលគូឲ្យចង់សើចចង់សើចពីក្រៃអស្ចារ្យប្រុសថ្លៃចង្រៃដល់ហើយមានកូនប្រពន្ធមិនទំនីឡើយអោប្រុសនេះហើយជាព្រាននារីបាទហើយជាបន្តនេះដើម្បីផ្លាស់ប្ដូរបរិយាកាសកម្ពុជារាជនីសម្លេងមាសទាំងពីរគឺធីតាសម្លេងរយពាន់រសជាតិតានរ៉ននៅរាជធានីម្ចាស់កោះលងស្នែរស់សេរីសុធាបកស្រាយចម្រៀងរួមគ្នាជាចង្វាក់ឆាឆាឆាមួយបទដែលមានចំណងជើងថាកំឡោះឡានក្រហមដែលជាស្នាដៃនិពន្ធទំនុកច្រៀងរបស់អ្នកស្រីមុកច័ន្ទមីលីហើយដែលមានស្វាមីអ្នកស្រីគឺលោកយិនីកានអធិរាជខ្លុយដែកជាអ្នកនិពន្ធបទភ្លេងនិងសម្រួលតន្ត្រីថតនៅដើមឆ្នាំ1975នៅក្នុងស៊េរីកាសែតកំឡោះឡានក្រហមជាកម្មសិទ្ធិនៃហាងថាសចម្រៀងពពកសកំឡោះជីឡានក្រហមរុំចំសម្រាប់គួរស្នាព្រោះតែកើតភ្លៀមខ្ញុំស្ងៀមឲ្យគួរចន្ទាកំឡោះនេះណាក៏តាមខ្ញុំពីថ្ងៃមុននៅមរកុនរត់តាមមាត់ទន្លេជីឡានតាមតំបន់គួរចង់ទៅចង់ទៅទីក្រៃអាហាប្រក្រៃចង់រៃដល់ហើយមានតែប្រពន្ធកំឡោះជីឡានក្រហមរុំចំសម្រាប់គួរស្នាព្រោះតែឃើញភ្លៀមខ្ញុំស្ងៀមឲ្យគួរចន្ទាកំឡោះនេះណាក៏តាមខ្ញុំពីថ្ងៃមុននៅមរកុនរត់តាមមាត់ទន្លេជីឡានបានដំបូលគួរចង់ទៅចង់ទៅទីក្រៃហាហាប្រក្រៃចង់រៃដល់ហើយមានតែប្រពន្ធក៏នៅបង្ករហូតដល់មាត់ទន្លេជាឡានបានដំបូល
រងាដល់ហើយនាងនៅដល់ណាគូតែអសូរដល់កាយារស់នៅកំព្រីវេទនីឌូចិត្តបងមកពីឆ្ងាយព្រោះស្ដាយវមិតគូតែអាណិតដល់កំឡោះបងទៅហើយជាបន្តនេះយើងងាកមកតាមដានកំឡោះស៊ីនស៊ីសមុទ្រដែលកំពុងទៅតាមលួងលោមនាងរស់ស្រីសុធាដើម្បីឲ្យស្រឡាញ់ខ្លួនតាមរយៈទំនុកនេះបាត់ស្រឡាញ់បងទៅដែលជាស្នាដៃរបស់តន្ត្រីករខ្លុយដែកអាយប៊ុនណាថតនៅឆ្នាំ1973แน่แน่แน่เนียงเอ้ยหายเงียดอลหายเนียงเนื้อดอลนาแน่แน่แน่เนียงเอ้ยหายเงียดอลหายเนียงเนื้อดอลนาตัวอาโซดอกกายาตัวตายอาโซดอกกายารวมในกองปรีเวทนีดวงจันបងមកពីឆ្ងាយពួងស្ដាយវមិតដាយរូបកាយឆោមស្និទ្ធគួរតែអាណិតដល់កំឡោះបងទៅប្រនីមកពីណាម្ដេចក៏ពិចារមានដឹងខុសត្រីប្រនីមកពីណាម្ដេចក៏ពិចារមានដឹងខុសត្រីគួរឬទេលាញ់មាសមិតលួងជីវិនខ្វាយបាទលោកអ្នកស្ដាប់ជាទីរាប់អានយ៉ាងមិនដែរក្រោយពីដែលបានស្ដាប់នៅកម្រងស្នាដៃចម្រុះរបស់កវីនិពន្ធតន្ត្រីករនិងសិល្បករសិល្បករនីខ្មែរយើងទាំងនេះបាទជឿជាក់ថាតាមរយៈការរៀបរាប់អត្ថាធិប្បាយរបស់ខ្ញុំបាទសេងតារាជាហោហែមនេះពិតជាធ្វើឲ្យលោកអ្នកស្ដាប់ទាំងអស់ជក់ចិត្តដិតអារម្មណ៍យ៉ាងខ្លាំងហើយនឹកស្ងាយសរសើរអំពីស្នាដៃរបស់កវីនិពន្ធរៀមច្បងយើងទាំងនោះគ្រប់គ្រប់គ្នាជាក់ជាមិនខានព្រោះស្នាដៃរបស់អស់លោកនៅតែធ្វើឲ្យយើងទាំងអស់គ្នាចងចាំមិនភ្លេចដោយនៅតែពីរោះក្នុងដួងចិត្តនិងបេះដូងប្រជាពលរដ្ឋខ្មែរយើងគ្រប់មជ្ឈដ្ឋានគ្រប់ទិសទីនិងគ្រប់សម័យកាលព្រោះខ្លឹមសារនៃចម្រៀងរបស់រៀមច្បងយើងមានគ្រប់រសជាតិនិងប្រកបទៅដោយវោហារសាស្ត្រភាសាអក្សរសិល្ប៍ពិសេសគឺពាក្យពេចន៍ឃ្លាល្បះជួនរណ្ដំណៃណងឆ្លងពីល្បះមួយទៅល្បះមួយដែលធ្វើឲ្យយើងស្ដាប់ហើយមិនចញ្ជក់មាត់សរសើរមិនបាននេះហើយគឺជាទេពកោសល្យរបស់រៀមច្បងយើងគឺមានរាប់ពាន់រាប់ម៉ឺនរាប់សែនជំពូកនិងខ្លឹមសារដែលយើងមិនអាចបរិយាយអស់បាទហើយឆ្លៀតឱកាសនេះខ្ញុំបាទស៊ីនតារាក៏សូមថ្លែងអំណរគុណជាពលិកនៅការយកចិត្តទុកដាក់តាមដានស្ដាប់របស់អ្នកទាំងអស់គ្នាចំពោះកម្មវិធីនេះតាំងពីដើមរៀងមកសូមជូនពរលោកអ្នកស្ដាប់ទាំងអស់ឲ្យមានសុខភាពល្អនិងសុភមង្គលនៅគ្រប់ក្រុមគ្រួសារហើយនៅថ្ងៃស្អែកខ្ញុំបាទស៊ីនតារានឹងនាំយកស្នាដៃរបស់រៀមច្បងយើងទាំងឡាយផ្សេងៗទៀតមករៀបរាប់អត្ថាធិប្បាយជូនជាបន្តទៀតសូមអរគុណណែណែអ្នកនាងអើយខែរងាដល់ហើយនាងនៅដល់ណាណែណែអ្នកនាងអើយខែរងាដល់ហើយនាងនៅដល់ណាគួរអាសូរដល់កាយាគួរតែអាសូរដល់កាយា
ព្រោះនៅកំព្រាវេទនាដួងចិត្តបងមកពីឆ្ងាយគួងស្ដាយវ៉មិនដាយរូបកាយឆោមស្និទ្ធគួរតែអាណិតដល់កំលោះបងទៅប្រនេះមកពីណាម្ដេចក៏ពិចារមានដឹងខត្រីប្រនេះមកពីណាម្ដេចក៏ពិចារមានដឹងខត្រីគួរឬទេណាប្រប្រៃតើគួរឬទេណាប្រប្រៃនៃកណ្ដាលផ្លៃប្រប្រៃមានកិនខ្ញុំមានហើយមកនូនថាជីវិតតើស្រឡាញ់មែនពិនស្រឡាញ់មាសមិត្តលួងជីវិតខ្វាយស្រឡាញ់មាសមិត្តលួងជីវិតខ្វាយ